អូនសំបាយក្លួយអង្គុយបយអើជេប្តីអើជេប្តី សូមគោរពជម្រាបសួរសួស្តីបងប្អូនដែលកំពុងតាមដានពេលខ្ញុំបាទសខិនព្រៃឡង់ខណៈពេលនេះគឺខ្ញុំកំពុងតែស្ថិតនៅស្រែវែខាងលិចឃុំដងក្បិតស្រុកតាំងខេត្តកំពង់ធំនេះគឺជារាត្រីយប់ទី1ក្នុងការបួនភូមិដែលបងប្អូនប្រជាពលរដ្ឋយើងបានប្រួយផ្ដើមក្នុងការរៀបចំដែលមានកូនថោនកញ្ញាកញ្ញារបស់យើងឡើងរំលើវេទិកាតែម្ដងបងប្អូនឃើញថាពុកម៉ែបងប្អូនគោរពអញ្ជើញមកចូលរួមដូចជាមិនសូវជាច្រើនប្រហែលទេនៅរាត្រីយប់ទី1អញ្ចឹងសង្ឃឹមថានៅរាត្រីយប់ទី2សូមគោរពអញ្ជើញដល់ពុកម៉ែបងប្អូនទីជិតទីឆ្ងាយទាំងអស់ដើម្បីមកចូលរួមរំលែងកំសាន្តសប្បាយសប្បាយទាំងអស់គ្នាជាមួយនឹងកញ្ញាកញ្ញារបស់យើងហើយពិសេសគឺសម្បត្តិរបស់យើងតម្លៃតែសម្បត្តិមួយគឺចំនួនតែ1000រៀលទេហើយសម្រាប់អ្នកបត់ពិសេសគឺ3បត់ចំនួន30000រៀលហើយបើយើងគិតតម្លៃទៅគឺមួយបត់10000រៀលបាទអញ្ចឹងគោរពអញ្ជើញពុកម៉ែបងប្អូនអញ្ជើញចូលរួមសប្បាយទាំងអស់គ្នាអរគុណច្រើនពីខ្ញុំបាទសុខិនព្រៃឡង់ហើយកុំភ្លេចចុច like ចុច share នៅវីដេអូមួយនេះផងដែរ រំលែងចូលឆ្នាំ អាឡូសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅក្រមុំក្រមុំដែលបានពិសេសសម្បត្តិលើក។